នេះចូលមកជាមួយនឹងអឺបានល្អមែនតើគឺបាន Fanny ហ្នឹងហើយហើយយើងនឹងគឺធ្វើការដូរយីននេះទៅឲ្យគេទៅហើយយើងជំនាញ Fanny ដែរហ្នឹងហើយវគ្គភ្លើងមួយហ្នឹងហើយហើយគឺយើងបាន pick យកទៅហើយមិនកលេទៅមើល skin ទេ skin គ្មានតាមមួយគ្រាប់ហ្នឹងហើយហើយយើងទៅមិនយើងទ្រាំតាមព្រេងវាសនាយើងដែរហើយហ្នឹងហើយ item ដែលខ្ញុំផ្គុំហ្នឹងហើយហើយកលេចូលមកដល់មកមើលហ្គេមនេះគឺមានការរអាក់រអួនមែនតើប៉ុន្តែមិនថ្វីទេចូលមកគឺបានស៊ីឡៃឡាមួយបាត់អូ no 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 ហើយបើសិននៅស្ថានភាពបែបហ្នឹងគឺយើងបានហោះឆ្វែទៅណាគីឡូបាននេះអឹងបានអាទឹកហែខាតនោះដើរអត់មានមើលតែហ្មងណាហើយគឺយើងបានដល់បុកខៀហើយជាមួយនឹង free បុកខៀហើយបាទនឹង early game ហ្នឹងហើយអាពេលអញ្ចឹងទៅមានអារម្មណ៍ថាគួរឲ្យចង់លេងហ្នឹងហើយហើយចាំមកគឺយើងហោះឆ្វែហោះឆ្វែអន្តិតនោះក៏បាញ់ flan shot លឿនមែនតើអន្តិតហាន់ហាន់13ហ្នឹងហើយយើងក៏ធ្វើការកទេកទៅកទេកទៅយើងមិនសូវហ៊ានចេញទេតែចេញងាប់មែនហើយនិយាយមិនតាន់ផុតពីមាត់ផងណាណាហើយកលេចមកមើលនេះគឺខ្ញុំ full ជាងគេហើយមើលបើយើងកើតវិញគឺយើងវាយអល់ហើយមើលបោះខ្សែតេកទៅកទេកទៅបោះខ្សែគ្មានត្រូវមួយហើយឃើញទឹកឃើញជពាក់ណាណាឃើញជពាក់ម៉ៃយ៉ានោះគឺចង់ស៊ី kill គាត់ណាប៉ុន្តែចូលទៅមានណាចំតាក់គ្នាគាត់មកលមកវងហើយគឺយើងធ្វើការបោះខ្សែឆ្វេងឆ្វាយឆ្វេងឆ្វាយឆាបបាន2 kill អានទឹកហាខាតហើយហាដាប៊ីហ្នឹងហើយ Leslie អូយ៉ាក្រុមឆាតចង់វិញហើយយើងថាកតេកតើសិនអីចាំយើងមានឱកាសធ្វើស៊ីឡាណាណាហ្នឹងហើយច្រឡំលំមាត់រហូតតែហ្មងគឺម៉ៃឡៃឡាហើយបាទស៊ីឡុងនោះគឺចាចាក់អលមែនតើមកខ្ញុំមិនសូវហ៊ានចូលដែរទេព្រោះខ្ញុំអស់ឈាមមកណាវាមានហើយតែវាអស់ឈាមហ្នឹងហើយយើងធ្វើការ farm តែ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 ហើយទឹកមីប៉ែ Leslie មុននឹងងាប់វាឆ្លៀតតែឯមកគ្រាប់ទៀតណាទៅទិញ item ទៅខ្ញុំហើយកើតមកវិញកុំខ្វល់នឹងពាក្យសម្ដីអ្នកដែលនិយាយថាយើងអន់ហើយយើងបោះខ្សែឆ្វេងឆ្វាញ់ក៏អត់ចំសោះត្មងហើយមកនេះក៏បានមិនមកវាយគេទេគឺមកឲ្យគេវាយងាប់ដបងគេចឹងថាដាក់ចំណាណាឡៃឡានោះមិនចំឡៃឡាមកចំងាប់តែខ្លួនឯងណាហើយយើងក៏លេចមកមើល map ហ្នឹងគឺគ្នាយើងអត់ដឹងដល់ណាមានម៉ាយ៉ាមួយគ្នាទប់ឡានហើយគេវាយងាប់ទៀតឯងទឹកអឺឡានសាឡននេះចាក់ឆ្វេងឆ្វាងងាប់តែឯងនឹងគ្មានទៅងាប់គ្នាគេហាពេលវេលាដល់សែនអ៊ូអាប់របស់យើងក៏បានចូលមកដល់ហើយគឺយើងមានហ៊ានចេញពីផ្ទះទេបាទបើឈាមយើងសល់មកកញ្ចប់ហ្នឹងហើយគឺយើងមិនសូវហ៊ានទេចាំមើលបានទឹកស៊ីឡុងនោះបានចាក់ដេញឆ្កឹះគូតគេពេញហ្នឹងហ្នឹងហើយខ្ញុំធ្វើការទៅស៊ីឈាមហើយមកបាក់អើយមើលយប៉ែ Leslie នេះដាក់អានស៊ីឡុងនេះគ្នាដើរទៅយកឈាមនោះស្លាប់ទៅទិញ item ធ្វើមិនដឹងហើយមកជួបហាឡាមីស៊ីប៉ែ Leslie នេះហ្នឹងហើយហើយចង់ប្រាប់ទៅបងប្អូនទាំងអស់គ្នាថាមិនយើងកុំមើលងាយសមត្ថភាពតែបើសមត្ថភាពយើងអន់ឲ្យគេមើលងាយខ្លះទៅបាទហ្នឹងហើយហើយគឺយើងថាមិនហ៊ានចេញក្រៅផ្ទះទេទៅនាទីនេះគឺជានាទីដែលអ៊ូអាប់ខ្លាំងបំផុតហ្នឹងហើយហើយបងប្អូនទាំងអស់ហើយគឺជានាទីដែលយើងវាយលែងចេញហើយបាទគឺហ្វាប់ហ្វាប់ហ្វាប់បានឡាយឡាមកខៀលហើយក៏អេតេតវ៉ាណៅតែឯងទៅបាទហើយកន្លែងនេះអាចិត្តទប់ផ្ទះជាប់អត់មាន clear minion ទៅចាក់គេណាបន្ទាប់មកលទ្ធផលដែលយើងទទួលបានគឺ defeat ហ្នឹងហើយបាទសូមអរគុណបាទបាទបាទ។